ប្រាល្បិចបោះគ្រឿងញៀនចូលក្នុងហោប៉ៅខោពរដ្ឋរួចបោថាខ្លួនជាប៉ិអឹមចាប់ໄວខ្នោះចម្រិតទាប្រឆៅឆៅមានករណីជួនខលខូចមួយក្រុមបានធាក់ទ្វាបន្តុបជូលរបស់កម្មការប្តីប្រពន្ធពីរនាក់ទាំងកណ្ដាលយប់ដោយចោតថាអ្នកលោកគ្រឿងញៀននិងចម្រិតទាប្រពរដ្ឋនៅចំណុចភូមិតំណាក់ធំ៣ សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីយប់ម៉ោង11:30នាទីថ្ងៃទី26ខែសីហាឆ្នាំ2021ក្រុមជួនការខោចទាំងនោះមានគ្នា5នាក់ក្នុងនោះមានម្នាក់អ៊ុតថាជា PM ចំណាយ4នាក់ទៀតជាសន្តិសុខយាមនៅឃូដានោះបានសម្រកចូលទៅក្នុងបន្ទប់ពួកគាត់ហើយបានយកគ្រឿងញៀនមួយកញ្ចប់ចេញពីហោប៉ៅខោ ដោតថាប្តីប្រពន្ធទាំងពីរជាអ្នកលួចគ្រឿងញៀនហើយគម្រាមថាចាប់វាយខ្នោះបញ្ជូនទៅដាក់គុកព្រៃសរទាំងយប់បើគ្មានលុយឲ្យពួកគេក្រោយមកដល់ជួនរងគ្រោះពុំមានលុយជួនសរសៃបានបញ្ខំឲ្យប្តីប្រពន្ធទាំងពីរអ្នកយកម៉ូតូរបស់ខ្លួនទៅបញ្ចាំនៅក្លៀងរមសៀវបាន500ដុល្លារហើយយកក្រដាស់បញ្ចាំមកឲ្យជួនរងគ្រោះវិញទឹបដោះខ្នោះប្តីចាញ់លុះព្រឹកឡើងមានសន្តិសុខម្នាក់ក្នុងចំណោមប៉ពួកទាំង5អ្នកនោះបាន បានយកក្រដាស់បញ្ចាំពីជួនរងគ្រោះទៅបញ្ចាំបន្ទាយម100ដុល្លារទៀតបន្ទាប់ពីទទួលបានព័ត៌មានខាងលើនេះលោកឧកញ៉ាស្នេហ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានຈັດមន្ត្រីជំនាញឲ្យចុះស្រាវជ្រាវជាបន្តរហូតឬឃើញថាជួនខលខូចទាំងនោះគ្មានអ្វីពាក់ព័ន្ធទៅនឹង PM ណាម្នាក់ឡើយហើយក៏បដិញ្ញាតាមចាប់ជួនខលខូចដែរ អង្គការថាជា PM នោះឲ្យខាងតាបានតាមរយៈវិធាននីតិការដំឡើងម៉ាត់របស់សម្រាជិកកងរាជវរハតរាជធានីភ្នំពេញរួមជាមួយនឹងកងកម្លាំងមូលដ្ឋានអវុធハតខណ្ឌមានជ័យបានលើដល់ក្រមគ្រូសារបស់ជួនសរសៃថានឹងមិនអាចគិតទៅណារួចគណនោមខ្លួនជួនសរសៃចូលមកសារភាពនៅចំពោះមុខអវុធハតខណ្ឌមានជ័យនារសៀលថ្ងៃទី30ខែសីហាឆ្នាំ2021 ជនសរសៃដែលអ៊ូតខ្លួនថាជាប៉េអមនោះមានឈ្មោះថារោថារាភេទប្រុសអាយុ30ឆ្នាំមករបរបានបិទប្រកាសពេលខ្លះក៏ធ្វើជាអ្នកបម្រើជនពេលខ្លះក៏អត់ដែលមានទីលំនៅនៅផ្ទះលេខ957ភូមិជ្រៃកោងសង្កាត់ចៅចៅ2ខណ្ឌពូសានជ័យរាជធានីភ្នំពេញ បន្ទាប់ពីទទួលបានចំណម្លើយសារភាពរបស់ក្រុមការងារមូលដ្ឋានអវត្ត حاد ខណ្ឌមេញជ័យបានបញ្ជូនជូនសរសៃទៅកាន់ការិយាល័យ ព្រមតាន់កងរាជវរハត ਰ ិទ្ធនីព្រំពេញស្រាវជ្រាវបន្តរហូតដល់ថ្ងៃទី2ខែកញ្ញាឆ្នាំ2020នេះមន្ត្រីជំនាញការិយាល័យព្រមតាន់កងរាជវរハត ਰ ិទ្ធនីព្រំពេញបានកសាងសំណំរឹងនិងបញ្ជូនជូនសរសៃទៅសាឡនដបង ਰ ិទ្ធនីព្រំពេញដើម្បីផ្ដំធៀបទូតាមនីតិវិធីច្បាប់រីឯបាក់ពូផ្សែងទៀតសមត្ថកិច្ចជំនាញកំពុងតាមស្វ័យរកចាប់ខ្លួនបន្តទៀតចំពោះអត្តបត្រព័ត៌មាននេះខ្ញុំបាទសូមបញ្ចាំតបប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា